សាច់រឿងចាប់ផ្ដើមនៅភាគទី110នេះគេក៏បានកាត់មកមជ្ឈមណ្ឌលខាងផ្នែកផ្លូវចិត្តរបស់កុមាររួចក៏ឮសំឡេងថាអ្នកបន្ទាប់រួចគេក៏បានកាត់ពីផ្ទាំងរូបភាពដ៏ធំមួយរួចក៏ឃើញក្មេងស្រីម្នាក់កំពុងតែឈរមើលរូបភាពនោះផងដែរបានបន្តិចក៏ឮសំឡេងហៅថាយាធីងហើយនេះហើយគឺយាធីងរបស់យើងអ្នកនរគ្នាពេលនេះគេយ៉ាងធំហើយឡើងកមុំហើយមុខគេឡើងខ្ជូតហ្មងរួចក៏បានឮសំឡេងវៃវៃបានសួរថាលឿនជូតើការធ្វើតេស្តលទ្ធផលចេញមកយ៉ាងម៉េចដែរលឿនជូក៏បានប្រាប់ថាគ្រូពេទ្យថាអត់មានបញ្ហាទាំងអស់វៃវៃក៏និយាយទាំងធូរចិត្តថាបើបែបនេះមែនគឺប្រសើរខ្លាំងណាស់ចាប់តាំងពីគ្រូបន្ទុកថ្នាក់បានប្រាប់ថាឲ្យយកកូនទៅជួបគ្រូពេទ្យចិត្តសាស្ត្រមកអូនពិតជាបារម្ភខ្លាំងណាស់ប៉ុន្តែសំណាងហើយដែលគ្រប់យ៉ាងវាមិនអីវៃវៃក៏និយាយបន្តទៀតថាបងថាមើលតើអាចទៅរួចដែរទេដែលមិត្តរួមថ្នាក់នៅសាលានាំគ្នាដាក់កម្លាតពីធីងបែបហ្នឹងដោយសារតែបញ្ហាអត្តសញ្ញាណភេទរបស់នាងមែនទេគ្រប់ម៉ាត់ដែលវៃវៃនិយាយគឺគាត់ចាត់ទុកធីងគឺជាក្មេងស្រីរហូតមកតែមានតែតុងជាមួយនឹងលៀនជូទេដែលចាត់ទុកធីងគឺជាក្មេងប្រុសលៀនជូក៏ស្ដាប់ហើយក៏នៅស្ងាត់បន្តិចរួចក៏និយាយថាឲ្យបងសុំទោសវៃវៃក៏និយាយថាមិនក៏បងនិយាយពាក្យបែបហ្នឹងទៅវិញអូនដឹងថាគ្រប់យ៉ាងគឺមកពីបងចង់ឲ្យកូនល្អនោះទេគាត់ក៏គិតថានៅពេលដែលលៀនយូធីងបានកើតមកលៀនជូហើយនឹងវៃវៃគឺបាននាំគ្នាពិភាក្សាពីរឿងភេទរបស់កូននឹងដែរនៅក្នុងសបុតកណ្ដាលហ្នឹងគឺគេដាក់មកថាគឺកូនប្រុសតបពីមានការបញ្ជាក់ពីគ្រូពេទ្យមកថាធីងគាត់មិនអាចនឹងពពោះមានកូននៅថ្ងៃគាត់បាននោះទេលៀនជូក៏សម្រេចចិត្តដាក់ថាកូនហ្នឹងគឺជាភេទប្រុសទៅព្រោះយើងដឹងស្រាប់ហើយថា Alpha គឺគាត់មិនអាចមានផ្ទៃពោះបានទេតែក្នុងលក្ខខណ្ឌករណីលើកលែងដែរ Alpha ខ្លះអាចនឹងមានកូនដែរតែហ្នឹងមួយរឿងផ្សេងទៀតហើយនិយាយក្នុងរឿងនេះវាវែងឆ្ងាយចូលសាច់រឿងយើងបន្តពេលនោះវៃវៃគិតថាដំបូងឡើយគាត់បានស្ទាក់ស្ទើរបន្តិចដែរប៉ុន្តែដោយសារតែលៀនជូនិងខាងមន្ទីរពេទ្យសន្មតគ្នាហើយថានេះវាគឺជាជំរឿនល្អបំផុតហើយដែលវៃក៏យល់ស្របទៅតាមនឹងដូចគ្នាទៅទាំងដែលគាត់ដឹងហើយថាកូនគាត់គឺជា Alpha ស្រីរួចក៏កាត់មកឃើញប្រដាប់លេងក្មេងៗនេះច្រើនមែនតើសិតតែរបស់របៀបក្មេងប្រុសលេងវៃគាត់ក៏គិតទៀតថាហើយបើនិយាយពីបញ្ហាអត្តសញ្ញាណភេទរបស់ធីងវិញគឺវាចាប់ផ្ដើមឡើងកាលពីធីងគឺអាយុ6ឆ្នាំគឺធីងគាត់អត់ចូលចិត្តលេងអារបស់ស្អីគេក្មេងប្រុសលេងទេគាត់ថាគាត់អត់ចូលចិត្តលេងហ្មងគាត់អត់ចង់លេងតុងក៏មកបបួលប្អូនលេងថាធីងអត់ចង់លេងទេមែនទេចុះបើលេង Lego វិញយ៉ាងម៉េចដែរចំណែកធីងគឺកវីក្បាលគ្រប់ពេលហ្មងរបស់ក្មេងប្រុសគាត់អត់លេងទេមើលបើពីអ្នកប្តីប្រពន្ធនេះវិញក៏ឆ្ងល់ខ្លាំងមែនតើរួចក៏ឃើញធីងក៏ចង្អុលទៅក្នុងទូរទស្សន៍ដែលមានក្មេងស្រីគេរាំនៅក្នុងនឹងអញ្ចឹងណាគាត់និយាយថាខ្ញុំចូលចិត្តអានេះ3អ្នកនេះគឺមានការជាឆ្ងល់ជាខ្លាំងហ្មងលៀនជូវិញក៏រត់ទៅខ្ទប់ភ្នែកកូនគាត់គិតថាកូនគាត់ជាក្មេងប្រុសអញ្ចឹងគាត់ថាចាគឺគាត់ធ្លាប់ថាហើយកុំទាន់ឲ្យបរៀនពីរឿងអត្តសញ្ញាណភេទទៅឲ្យកូនលឿនពេកឃើញអត់ឥឡូវហ្នឹងស្រឡាញ់ស្រីបាត់ហើយតែនៅតូចមួយហ្នឹងតាមពិតទៅមកពីគ្នាមានអត្តចរិតស្រីស្រឡាញ់សម្លៀកបំពាក់ស្រីសោះហ្នឹងតែប៉ាអត់ដឹងអញ្ចឹងទៅក៏គិតថាកូននៅតូចកូនប្រុសតូចនឹងចេះស្រឡាញ់ស្រីហើយរួចកាត់មកថ្ងៃបន្ទាប់ទៀតធីងក៏ប្រាប់ថាគាត់ចូលចិត្តរបៀបអញ្ចឹងគាត់ថាគាត់ចង់ស្លៀករ៉ូបដូចអ្នកមីងនោះដែរទាំងពីបង្ហាញតាំងពីក្តីសម័យរបស់គាត់នៅក្នុងរូបនោះហើយក៏បានឃើញមានរ៉ូបក្មេងស្រីមួយវៃគាត់និយាយថាតាំងពីធីងចាប់ផ្ដើមចង់ធ្វើជាក្មេងស្រីមកវាក៏ធ្វើឲ្យមានចំនួនក្នុងគ្រួសារដូចគ្នាដែរគឺថាបង្គោលខៀវជាមួយបង្គោលក្រហមមួយយល់ស្របមួយមិនយល់ស្របលៀនជូគឺបុគ្គលមិនយល់ស្របគាត់ថាច្បាស់ណាស់គឺមកពីអត្តសញ្ញាណរបស់ភេទនឹងឯងវៃគាត់យល់ស្របតាមកូនគាត់ថាកូនគឺប៉ុណ្្នឹងគាត់ចេះចាត់ចែងរបៀបថាយល់ដឹងអ្វីជាអីខ្លួនឯងហើយរួចក៏បង្ហាញឃើញថាកាតសិស្សរបស់ធីងពេលនេះគឺមានដល់តែ2កាតសិស្សទី1នោះក៏ដាក់ថាភេទប្រុសកាតសិស្សទី2ក៏ដាក់ថាភេទស្រីចុងក្រោយដោយសារតែឆ្លោះមិនឈ្នះលៀនជូក៏យល់ព្រមផ្លាស់ប្ដូរកែអាក្តាសអត្តសញ្ញាណហ្នឹងទៅជាភេទស្រីឲ្យធីងវិញរបៀបថាគាត់ផ្លាស់ប្ដូរទាំងបខំចិត្តហ្មងរួចក៏គិតទៀតថាប៉ុន្តែនៅក្នុងនោះក៏មានមនុស្សម្នាក់ទៀតដែរដែលមិនទទួលយកនៅរឿងការពិតទាំងអស់ហ្នឹងរួចក៏ឃើញតុងបានរត់មកទាំងរីករាយព្រមទាំងនិយាយថាបងមកវិញហើយធីងតែពេលនោះមានជាការគាំងជាខ្លាំងដោយសារតែឃើញមានក្មេងម្នាក់បានយួរតុក្កតាមកឡើងកាងហ្មងកាងហើយប៉ុន្តែស្លៀកសពុតស្លៀករ៉ូបក្មេងស្រីចងសក់តុងគាត់គាំងខ្លាំងគាត់ភ្ញាក់ខ្លាំងហ្មងរួចគាត់ក៏ងាកទៅមើលមុខប៉ាម៉ាក់ដែលនៅខាងក្រោយគាត់សួរថាអាណាទៅប្អូនប្រុសរបស់ខ្ញុំរណាទៀតទៅនឹងហេងតាតុងពេលនោះធីងក៏ដើរមកតេតាមករួចក៏ដើរមកចិត្តតុងទៅនិយាយថាបងប្រុសអូនអត់ចង់លេង Lego ទៀតទេតោះពួកយើងទៅលេងតុក្កតាកូនកំមុំវិញទៅតុងពេលនេះមានជាការគាំងជាខ្លាំងអស់ពីវិចារហ្មងសាច់រឿងក៏បានកាត់មកបច្ចុប្បន្នវិញពេលនោះក៏ឃើញលៀនជូជាមួយនឹងធីងបានត្រឡប់មកវិញហើយធីងពេលនោះគ្រាន់តែមកដល់ភ្លាមក៏រត់ទៅស្ទុយវៃក៏តាមមើលកូនទាំងថាធីងលៀនជូវិញគ្រាន់តែមកដល់ភ្លាមក៏មកចាប់ថើប្រពន្ធវៃក៏រៀងរុញចេញថាកុំចង់មើលតុងគេនៅទីនេះឡើយទេណាចំណែកតុងគេដឹងក្តីគេក៏ថាខ្ញុំចូលទៅរៀបចំតុកសិនហើយអញ្ចឹងរួចលៀនជូក៏មកថើវៃបន្តរួចគាត់ក៏សួរទៅកាន់វៃថាតើដល់
ពេលនោះហើយនៅវៃគាត់ក៏បាននិយាយទាំងងាកមកចេញថាមិននឹងអាចលឿនយ៉ាងហ្នឹងទៅវាទើបតែចប់មុននឹងប្រហែលនោះទេគឺលៀនជូគាត់សួរចង់សម្ដៅដល់ការឡើងកម្ដៅរបស់វៃដល់ទៀតនៅអញ្ចឹងណារួយគាត់ក៏និយាយទាំងអោនទៅចិត្តវៃថាតើយប់នេះពួកយើងអាចធ្វើវាបានអត់វៃក៏និយាយថាអូនធ្លាប់ប្រាប់បងរួយហើយថាពេលដែលអូនមិនកំណត់ពេលថាអូននឹងឡើងកម្ដៅនៅពេលណាបាននោះទេនិយាយអញ្ចឹងតើធីងគេកាត់អីទៅលៀនជូក៏និយាយទាំងប្រលេះអាវថានៅមន្ទីរពេទ្យមនុស្សច្រើនពេកអញ្ចឹងហើយគេទ្រាំទប់ទាំងពីនោះមកដល់នេះហើយគឺថាធីងនឹងគឺរាន់នោមនឹងឯងវៃក៏បានដើរមកទាំងគិតថាហើយមិនក៏គេមិនបិទទ្វារបន្ទប់ទឹកអញ្ចឹងរួចវៃដើរមកដល់បើកទ្វារទៅក៏ស្រែកតែម្ដងធីងតើប៉ាប្រាប់ប្រមាណដងហើយថានៅផ្ទះក៏ដោយក៏កូនត្រូវតែនិយាយមិនទាន់ចប់ក៏ស្រែកបដ ாய் ថាលៀនយូធីងចំណែកធីងក៏ភ្ញាក់ព្រឺតែម្ដងរួចវៃក៏ទេសនាបន្ថែមថាតើប៉ាប្រាប់ឯងប្រមាណដងហើយថាពេលឯងនោមកុំឲ្យឈរធីងក៏អោនមុខចុះថាខ្ញុំចេះតែភ្លេចខ្លួនរហូតដោយសារតែរាល់ថ្ងៃគាត់មិនភេទប្រុសត្រូវទេប៉ុន្តែរាល់ថ្ងៃគាត់ស្លៀកពាក់ជាក្មេងស្រីពេលគាត់ឈរនោមអញ្ចឹងវាអត់ល្អមើលសាច់រឿងគេក៏បង្ហាញថានៅឆ្នាំនេះគឺជាថ្ងៃនៃបុណ្យពិធីបុណ្យនៃក្តីស្រឡាញ់ទៀតហើយវាគឺជាថ្ងៃដែលវៃរវល់ជាងគេតែម្ដងរួចយើងក៏បានឃើញវៃក៏កំពុងតែធ្វើបាច់ផ្កាផងដែរហើយសប្តាហ៍ថ្ងៃអេដមីនក៏ជាបុគ្គលិកនៅក្នុងហាងផ្កាម្នាក់ដែរនៅដល់គ្នាពេលដល់ថ្ងៃបុណ្យទានគឺថារវល់ខ្លាំងណាស់ជាពិសេសថ្ងៃបុណ្យសង្សារបុណ្យ Valentine អីហ្នឹងគឺរវល់មែនតើអញ្ចឹងហើយបានមករយៈខែ2នោះអេដមីនអត់សូវបានធ្វើវីដេអូអ្នកនរគ្នាអធិស្ឋានខ្លាំងដោយសារតែវាគឺជាការងារពេញម៉ោងដែលមានត្រូវធ្វើដើម្បីបានប្រាក់ខែប៉ុន្តែការសម្រាយរឿងគឺជាអ្វីដែលមានចូលចិត្តចំណែកការងារពេញម៉ោងវិញធ្វើដោយសារតែប្រាក់ខែអ្នកនរគ្នារួចគេក៏បានរៀបរាប់ថានៅថ្ងៃនោះគឺមានភ្ញៀវជាច្រើនអ្នកគេនាំគ្នាមកកំងផ្កាសឹងតែរកពេលសម្រាប់គ្មានដកដង្ហើមគ្មាននោះទេដូច្នោះហើយវាក៏ធ្វើឲ្យវៃមានការពិបាកខ្លាំងមែនទែនហើយក៏ត្រូវប្រើពេលយូរណាស់ដែរទម្រាំតែគេអាចប្រឈមមុខជាមួយនឹងធ្វើផ្កាកលាបនឹងបានណានេះអារូបនេះគេដាក់កាលពីមុនវៃគឺពិបាកនឹងក្លិនផ្កាកលាបនឹងមែនទែនដូចយើងធ្លាប់ដឹងថាវៃគាត់មានអតីតកាលជាមួយផ្កាកលាបនឹងអត់ល្អនោះទេមិនមែនជាមួយផ្កាទេតែជាមួយក្លិនផ្កាកលាបប៉ុន្តែនៅពេលបច្ចុប្បន្ននេះវិញគឺវៃគាត់ស៊ាំមកហើយក៏អាចរៀបចំបាច់ផ្កាកលាបយ៉ាងល្អទៀតផងវាថាគេធ្វើមកឡើងស្ទាត់ហ្មងអ្នកនរគ្នាសុំប្រម៉ូទមួយបើអ្នកនរគ្នាត្រូវការបាច់ផ្កាអីអាចតតមកadminបានណាចូលដល់សាច់រឿងយើងបន្តគេក៏បានរៀបរាប់ថាដំបូងឡើយការបើកហាងផ្កានោះគឺវាមិនសូវជាដំណើរការប្រហែលនោះទេវាក៏ដោយសារតែទីតាំងនឹងមិនសូវល្អកម្រមានមនុស្សដើរតាមនឹងហើយការកម្មតាមអនឡាញក៏អត់សូវមានដែរប៉ុន្តែដោយសារតែការខិតខំប្រឹងប្រែងរបស់វៃចុងក្រោយគេក៏អាចធ្វើបានដោយជោគជ័យនៅពេលទំនេរវៃគឺតែងតែចំណាយពេលវេលារបស់គាត់ទៅស្រាវជ្រាវពីក្បួនក្បាច់ធ្វើផ្កាថ្មីនឹងរៀនកាត់តវីដេអូខ្លីៗជាដើមហើយក៏មានវីដេអូខ្លះក៏តាក់ទាញភ្ញៀវអតិថិជនថ្មីមកផ្ទុះមកអញ្ចឹងរួចក៏មានភ្ញៀវមកក៏សុំថតរូបវៃផងដែរវៃក៏ឆ្ងល់តែចេះអូថតផ្កាមែនអ្នកដែលថតនឹងថាចេះអត់ទេគឺថតលោកនឹងហើយគឺថានៅក្នុងពិភពនេះវៃគឺជាប្រុសសង្ហានឹងឯងគេមិនដឹងថាវៃមានប្តីហើយគេក៏បង្ហាញថានេះគឺជាពិធីបុណ្យនៃសេចក្តីស្រឡាញ់ក្នុងឆ្នាំនឹងរួចក៏ឃើញមានស្រីមកទិញផ្កាទាំងខ្សឹបខ្សៀវគ្នាថាថ្ងៃនេះម្ចាស់ហាងគឺនាំជំនួយការសង្ហាមកម្នាក់ផងដែរពួកគេទាំងពីរគឺខ្សំគ្នាខ្លាំងណាស់អានេះ fan BL ចំតួនេះចំណែកម្នាក់ទៀតក៏បាននិយាយថាតើពួកគេមានទំនាក់ទំនងអីនឹងគ្នាទៅរួចក៏ឃើញថាលៀនជូជាមួយវៃក៏កំពុងតែធ្វើផ្កាពេលនោះក៏លឺវៃថាសុំកន្ត្រៃរួចក៏ឃើញលៀនជូក៏បានហុយកន្ត្រៃឲ្យរួចក៏លើកដៃមកវែកសក់តែបង្ហាញចង់ប្រាប់ថាគាត់មានចិញ្ចៀនណាគឺមានចិញ្ចៀនរៀបការនៅលើដៃរបស់គាត់ហើយពីនោះវិញគ្រាន់តែឃើញភ្លាមស្រែកបកាច់បកិនរួចក៏ឃើញពីនោះក៏ថាអូជូនពរអ្នកទាំងពីរស្រឡាញ់គ្នាវៃក៏បានកលេចទៅមើលបន្តិចដែរសាច់រឿងក៏បានកាត់មកពេលយប់ឡើងក៏លឺសំឡេងវៃបង្រៀនពីវិធីធ្វើផ្កាគាត់កាត់វីដេអូកាត់អីនឹងឯងពេលនោះលៀនជូក៏បានយកកសែងរបស់នៅលើក្បាលវៃគាត់ក៏និយាយទៅកាន់វៃថាមិនក៏វៃអត់ទៅផ្លុំសក់ឲ្យស្ងួតសិនអញ្ចឹងវៃក៏ថាតែភ្នែកវិញគឺអាឡ័យទៅសម្លឹងមើលទៅកាន់ទូរស័ព្ទនោះទេលៀនជូក៏ដកដង្ហើមធំបន្តិចរួចហើយក៏បានដើរទៅជួជុតសក់ឲ្យវៃទាំងនិយាយថាអូនអត់ទាន់កាត់តវីដេអូអូនហើយទៀតមែនទេវៃក៏បានឆ្លើយថានៅទេអូនកំពុងតែរកប័ណ្ណចម្រៀងដែរក្រោយពេលដែលជួតសក់ឲ្យវៃហើយវៃក៏នៅអង្គុយបន្តចំណែកលៀនជូក៏ទៅគេងវៃក៏បានកលេចទៅមើលបន្តិចរួចហើយគាត់ក៏បិទ silent ចោលទាំងនិយាយទៅកាន់លៀនជូថានេះបងគេងហើយមែនតែបើមើលទៅកាន់លៀនជូដូចងក់ងើមកនិយាយអត់ឆ្លើយទេរួចក៏ឃើញវៃក៏ទៅគេងចិត្តរួចក៏ទៅអោបលៀនជូទាំងនិយាយថាតើបងកើតអីហ្នឹងលៀនជូក៏ឆ្លើយទៅមិនបើកភ្នែកថាគ្មានអីទេរួចវៃក៏ទៅថោកលៀនជូធ្វើឲ្យលៀនជូឡើងបើកភ្នែកធំរួចក៏ឃើញវៃក៏ទៅរាវដោះអាវលៀនជូចេញហើយរួចពួកគេក៏បន្តថោកគ្នាគេធ្វើអីហ្នឹងវៃក៏និយាយថាកំខឹងអូនអីណារួចក៏អោនទៅចិត្តលៀនជូទាំងនិយាយទៀតថាចាំអូនកុំដកបងហើយលៀនជូវិញមុខឡើងអៀនរួចវៃក៏បាននិយាយថារីករាយបុណ្យនៃសេចក្តីស្រឡាញ់សាច់រឿងក៏បានកាត់មកថ្ងៃបន្ទាប់ក៏ឃើញថាលៀនជូកំពុងតែកាន់លិខិតមួយលិខិតដាក់បិទថាគាត់សម្រាប់បិទហាងអញ្ចឹងណាលេខាលៀនក៏សួរទៅកាន់លៀនជូថាតើទៅក្រុមហ៊ុនយកតែម្ដងឬក៏យ៉ាងម៉េចបើមើលទៅកាន់លៀនជូគេរីករាយមែនតើគេថាអត់ទេទៅហាងផ្កាសិនដាក់លិខិតសុំច្បាប់ឲ្យប្រពន្ធបន្តិចសិនតែបើកាត់មកវៃវិញងើបអត់ទាន់រួចពីក្រែនោះទេហើយនេះគឺជាភាគ
111ហើយក៏ជាភាពបញ្ចប់របស់យើងដែររួយក៏បង្ហាញពីវ័យយកមិញហ្នឹងគឺថា sexy ស្លាប់ហ្មងទាំងធ្វើអញ្ចឹងហើយក៏និយាយថាលោកប្តីលៀនជូក៏និយាយថាតើអូនចង់បែបណាទៅលើហ្នឹងគេចង់សួរថាប្រពន្ធគេចង់បានបែបម៉េចវ័យក៏ស្ងាត់បន្តិចទាំងមុខក៏ហមផងដែររឿងនិយាយទៅអោបក៏លៀនជូថាអូនចង់រួយក៏មិនដឹងថាលៀនជូគេធ្វើអីទៀតនោះទេនេះគេបាំងចិត្តអស់ហើយគ្មានឃើញអីផងរួយក៏លឺលៀនជូនិយាយថាអញ្ចឹងធ្វើវាខ្លួនឯងទៅរួយក៏លឺលៀនជូសួរថាតើបងខំអូនឈឺអត់វ័យក៏បានឆ្លើយថាអត់ទេរួយលៀនជូក៏បានសួរទៀតថាចុះនៅឈឺអត់ហើយចុះការម៉ាករបស់បងទៅលើអូនវាជោគជ័យនៅវ័យក៏បានឆ្លើយថាអត់ទេបងសួរធ្វើមើលតែបងអាចម៉ាកអូនឲ្យបានចុះកម្ដៅបានអញ្ចឹងត្រឹមហ្នឹងយើងទើបតែដឹងទេថាលៀនជូអត់អាចម៉ាកវ័យឲ្យបាត់កម្ដៅបានទេព្រោះគាត់មិនមែនជា alpha វាត្រឹមតែអាចធ្វើឲ្យវ័យបាត់កម្ដៅម្ដងមកកាលតែប៉ុណ្ណោះតែវានៅតែឡើងដូចដើមចំណែកទឹកមុខលៀនជូពេលដែលដឹងថាខ្លួនឯងម៉ាកប្រពន្ធអត់បានអញ្ចឹងឡើងមុខស្អុយរួយក៏ទៅចាប់ដៃវ័យថាអញ្ចឹងសាកម្ដងទៀតអញ្ចឹងវ័យគ្នាឡើងហត់អីហ្នឹងរួយក៏ងាកទៅមើលមុខលៀនជូបែបតែកំសត់ហ្មងគ្នារួយក៏លឺសំឡេងស្រែកថាថ្ងៃស្អែកខ្ញុំត្រូវទៅធ្វើការទៀតណាហើយសាច់រឿងរបស់យើងពេលនេះក៏ត្រូវបានបញ្ចប់រដូវកាលទី2ហ្នឹងហើយអត់មានរដូវកាលអីបន្តទៀតទេអ្នកនរគ្នារឿងយើងក៏បានបញ្ចប់ដោយបរិបូរណ៍ហើយសម្រាប់សាច់រឿងមួយនេះដែរមានសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តពីសាច់រឿងមួយហ្នឹងដោយសារតែរឿងនេះគឺមានអត្ថន័យច្រើនទាំងពីការអប់រំនិងការវិភាគក្តីស្រឡាញ់ឬអីច្រើនមែនទែនអរគុណទស្សនិកជនទាំងអស់គ្នាដែលបានតាមដានទៅពីដើមរហូតដល់ចប់ហើយបើសិនបើមានកំហុសខុសឆ្គងអីសូមអធិស្ឋានមានផងណា